ចាសសូមអនុញ្ញាតគ្រប់ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានកំសាន្តមួយចាសមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជម្រាបផងដែរចាសដោយមានចំណងជើងថាគួរជឿទេតារាសម្ដែងប្រុសរូបសង្ហាម្នាក់នេះត្អូញត្អែរថាគ្មានសង្សារព្រោះតែគ្មានអ្នកណាស្រឡាញ់ចានៅក្នុងបទសម្ភាសន៍មួយតារាសម្ដែងប្រុសរូបសង្ហាចាយូសិង្ហោបានបង្ហាញប្រាប់អ្នកគាំទ្រថាលោកប៉ិនជាចង់ណាត់ជួបនឹងមានមិត្តស្រីខ្លាំងណាស់ប៉ុន្តែនេះជាហេតុផលមួយដែលលោកមិនអាចមានមិត្តស្រីបានចាអ្នកគាំទ្របានបង្ហាញអារម្មណ៍ភ្ញាក់ផ្អើលយ៉ាងខ្លាំងនឹងកាន់តែចង់ដឹងថាតើនោះជាហេតុផលអ្វីទើបបណ្ដាលឲ្យលោកមិនអាចមានមិត្តស្រីភ្លាមៗនោះយូសិង្ហោស្រាប់តែឆ្លើយតបថាមូលហេតុដែលមិនណាត់ជួបអ្នកណាហើយគ្មានមិត្តស្រីគឺព្រោះតែគ្មាននារីណាម្នាក់ចូលចិត្តលោកឡើយអ្នកគាំទ្រដែលនៅទីនោះស្រាប់តែទុកសំណើចឡើងហើយលើកឡើងថាខ្លួននេះហើយជាអ្នកគាំទ្រលោកហើយស្រឡាញ់ចូលចិត្តលោកខ្លាំងបំផុតក្នុងនោះដែរយូសិង្ហោត្រូវបានគេសួរថាតើលោកចង់ធ្វើអ្វីខ្លះនៅពេលដែលលោកមានការណាត់ជួបជាមួយមិត្តស្រីយូសិង្ហោបានឆ្លើយតបភ្លាមៗថាលោកពិតជានឿយហត់ក្នុងការគិតអំពីរឿងនេះប៉ុន្តែនៅក្នុងគំនិតរបស់លោកគឺមិនចាំបាច់ធ្វើអ្វីនោះទេគ្រាន់តែចង់និយាយលេងជាមួយគ្នាធម្មតាវាដូចជាការជួបជុំដ៏រីករាយមួយចាជាការពិតណាស់ព្រោះតែយូសិង្ហោទាំងល្បីទាំងសង្ហាទាំងគួរឲ្យស្រឡាញ់បែបនេះហើយទើបមានអ្នកគាំទ្រជាច្រើនរីករាយនឹងធ្វើជាមិត្តស្រីរបស់លោកចា៎អញ្ចឹងអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាចា៎ដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា